នាយករដ្ឋមន្ត្រីថៃលោកអនុទិនឆានវីរៈកុលបានចេញមកការពារការរុះរើរូបសំណាកព្រហ្មញ្ញសាសនាមួយចេញពីតំបន់ព្រំដែនដែលមានជម្លោះជាមួយកម្ពុជាដោយលើកឡើងថាហេតុការណ៍នេះមិនគួរយកទៅប្រៀបធៀបជាមួយនឹងការរងរបួសដែលទាហានថៃបានទទួលរងនៅក្នុងអំឡុងពេលមានការប៉ះទង្គិចគ្នានាពេលថ្មីៗនេះនោះទេប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកដូចជាខោសុននិងបាងកកប៉ុស្តិ៍បានស្រង់សម្ដីលោកអនុទិនដែលនិយាយកាលពីថ្ងៃទី24ខែធ្នូថារូបសំណាកដែលត្រូវបានបំផ្លាញមិនអាចយកទៅប្រៀបធៀបជាមួយនឹងដៃជើងដែលទាហានរបស់យើងបានបាត់បង់នោះទេហើយក៏មិនអាចប្រៀបធៀបទៅនឹងទង្វើប្រមាថសាសនាដែរខ្ញុំនឹងមិនធ្វើការប្រៀបធៀបបែបនេះទាល់តែសោះការអត្ថាធិប្បាយរបស់លោកបានធ្វើឡើងចំពេលមានការរិះគន់ដោយទឹកបាក់ទំនប់ពីសំណាក់អ្នកកាន់សាសនាហិណ្ឌូនៅជុំវិញពិភពលោកជាពិសេសជុំវិញក្តីកង្វល់ពីប្រទេសឥណ្ឌាបន្ទាប់ពីរូបភាពត្រូវបានចែកចាយលើបណ្ដាញអ៊ីនធឺណិតបង្ហាញពីគ្រឿងចាក់ធុនធ្ងន់កំពុងរំលំរូបសំណាកព្រះវិស្ណុនៅតំបន់ព្រំដែនក្រសួងការបរទេសឥណ្ឌាបានចេញសេចក្តីថ្លែងការណ៍មួយដោយថ្កោលទោសថៃហើយនិយាយថាខ្លួនមានការព្រួយបារម្ភចំពោះសេចក្តីរាយការណ៍អំពីការកំទេចនេះដោយបានជំរុញឲ្យភាគីទាំងពីរត្រឡប់ទៅរកការចរចានិងជៀសវាងការខូចខាតបន្ថែមទៀតដល់ជីវិតទ្រព្យសម្បត្តិនិងបេតិកភណ្ឌវប្បធម៌សេចក្តីថ្លែងការណ៍នេះកើតឡើងមួយថ្ងៃបន្ទាប់ពីអតីតសមាជិកសភាឥណ្ឌាម្នាក់ក៏បានថ្កោលទោសកងទ័ពថៃផងដែរចំពោះការវាយកំទេចរូបសំណាកនេះដែលកម្ពុជាជាអ្នកសាងសង់នៅក្បែរព្រំដែនលោកវិចាយាស័យរ៉េឌីអតីតសមាជិកសភាបានហៅការបំផ្លិចបំផ្លាញនេះថាជារឿងដែលមិនអាចទទួលយកបាននៅក្នុងការបង្ហោះលើបណ្ដាញសង្គម X កាលពីថ្ងៃអង្គារលោកព្រមានថាការវាយប្រហារគេដំណើរសាសនាក្រោមលេសនៃចំនួនទឹកដីគ្រាន់តែបង្ហាញឲ្យឃើញពីការខ្វះការអត់ឱនប៉ុណ្ណោះលោករ៉េឌីបានសរសេរថាទោះបីជាត្រូវបានដាក់ដោយកម្ពុជាឬមិនមែនក៏ដោយការវាយប្រហារលើជំនឿនិងគេដំណែមិនអាចយកមកធ្វើជាលេសបានឡើយ